ឥឡូវនេះយើងរៀនមួយគ្នាមួយទៀតជាមួយនឹងជំងឺមិនជំងឺនេះការត្រោះក្រិចបាទនៅពេលដែលនៅពេលខ្លះប្រជាកសិករយើងតែតែជួបប្រទេសបាទមិនសូវជាញឹកញាប់ហ្មងទេការដែលបាក់ការបាក់លឹងការក្រិចឆ្លោះលឹងនឹងយើងអាចជាបានបានបាទដោយសារពេលខ្លះទៅនឹងហូងនឹងអាចវាឡើងពាក់ញីអីចឹងទៅវាអាចធ្វើឲ្យមានបញ្ហាដល់លឹងដែរចឹងគាត់ថាវាអាចស្បត់លឹងព្រិចលឹងឬក៏បាក់លឹងបាទអញ្ចឹងអ្វីដែលយើងគួរតែព្យាបាលទៅលើសត្វដែលកាត់ហើយបាទទីមួយយើងអត់មានច្រើនទេយើងវិធីព្យាបាលរបស់យើងគឺយើងប្រើអំពីក៏បានប្រើទីត្រីមេតូព្រីមក៏បានប្រើសងតាក៏បានហើយមានអង្គធីបយូរតិចទៀតប៉ុន្តែឆ្លៃមួយណាដាក់មួយនឹងទៅបាទប៉ុន្តែឥឡូវនេះខ្ញុំលើកយកមក13មានអំពីត្រីមេតូព្រីមហើយនឹងសងតាមីស៊ីនបាទឥឡូវនេះខ្ញុំជ្រើសរើសយកអំពីមួយបាទអញ្ចឹងយើងយកអំពីនឹងមកបាទយើងចាក់ទៅលើសាត់ទៅគឺយើងប្រើម៉ាសេសេ10គីឡូយើងចាក់សាច់ដុំដែរចាក់សាច់ដុំដូចតាមធម្មតាហ្នឹងបាទហើយយើងចាក់មួយថ្ងៃម្ដងរយៈពេល5ថ្ងៃបាទចាក់មួយថ្ងៃម្ដងរយៈពេល5ថ្ងៃនឹងចំពោះតែថ្នាំចាក់ទេបាទប៉ុន្តែបើមិនជាយើងចង់យើងយកអត់ចង់ចាក់យើងប្រើថ្នាំបច្ច្រកយើងក៏បច្ច្រកបានដែរប៉ុន្តែបើយើងល្អយើងចាក់ផងបច្ច្រកផងទៅបាទបាទបន្ទាប់មកយើងចាក់ហើយបាទយើងបច្ច្រកថ្នាំគ្រាប់ក៏បានដែរតាមមាត់ហើយយើងប្រើអាណាសាំងប្រើអាណាសាំងគ្រាប់ហ្នឹងណាហ្នឹងហើយយើងយកមកលាយជាមួយទឹកសូដាអាទឹកសូដាដែលយើងលាយស្រែហូបហ្នឹងបាទយើងលាយជាមួយវាទឹកសូដាហ្នឹងទៅឬមួយបើអត់មានអាណាសាំងទេបងប្អូនអាចប្រើប៉ារ៉ាក៏បានដែរប្រើប៉ារ៉ាហ្នឹងលាយជាមួយទឹកសូដាក៏បានទឹកដូងក៏បានបាទយើងលាយជាមួយវាទៅហើយយើងបច្ច្រកវាទៅបាទហើយបន្ទាប់ពីយើងបច្ច្រកវាហើយយើងបន្ទាប់មកយើងធ្វើការលាងលឹងវាមានន័យថាយើងទាញលឹងវាចេញមកក្រៅមកបន្តែរយៈពេលដែលសត្វវាឆ្លោះគ្រិចមានន័យថាលឹងរបស់វានឹងនៅឈឺឡើយអញ្ចឹងបងប្អូនអាចធ្វើសាឡុងមកបាទឲ្យម្នាក់ពីរនាក់ជួយទៅជួយទប់ទៅហើយយើងធ្វើការលាងសម្អាតហើយយើងទាញលឹងមកហើយបន្ទាប់មកយើងលាងសម្អាតលឹងនេះជាមួយនឹងស្រាសក៏បានទឹកមកជួយក៏បានបាទប៉ុន្តែចង់ងាយស្រួលជាមួយនឹងស្រាសអាចក៏បានដែរព្រោះវាងាយស្រួលបើយើងទឹកមកជូរយើងត្រូវការបេះមកជូរយើងត្រូវការដាំត្រូវការយួរបាទអញ្ចឹងយើងលាងតែមួយស្រាសទៅហើយបន្ទាប់ពីយើងលាងហើយអូយើងបាញ់ទៀមកណាត់ចូលទៅក្នុងលឹងហ្នឹងទៅបាទជាការស្រេចហើយបងប្អូនតែឆ្ងល់ទៀមកណាត់ហ្នឹងអីគេស្ប្រៃពួកមានពណ៌ក្រហមពណ៌ខៀវបាទពណ៌ស្វាយហ្នឹងតែគេអរគេលូនៅតាមទីផ្សារហ្នឹងបាទអាស្ប្រៃដែលគេបាញ់តបៅសត្វជ្រូកតបៅអីហ្នឹងហ្នឹងឯងបងប្អូនចូលមកបាញ់វាចូលទៅក្នុងលឹងហ្នឹងទៅបាទស្រោមលឹងទៅបាទប៉ុណ្ណឹងការស្រោចអីយើងអត់មានអីទេបាទមានតែប៉ុណ្ណឹងហើយបងប្អូនធ្វើតាមរបៀបហ្នឹងទៅទៅបានជោគជ័យហើយបាទតែយើងមានទេយើងមានប៉ុណ្ណឹងបាទអរគុណហើយជួយ subscribe ជួយ like ដើម្បីទទួលបានវីដេអូថ្មីមកអរគុណបាទ